បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Matt KH ថ្ងៃនេះសូមយកប្រធានបទមួយមកបង្ហាញអ្នកទាំងអស់គ្នាគឺការមើលឈ្មោះដែលអ្នកទាំងអស់គ្នាត្រូវប្រឡងតើនៅម្ដុលណាខ្លះនៅព្រឹកមិញនេះក្រសួងអប់រំយុវជននិងកីឡាគាត់បានបង្ហោះតារាងលំដាប់អក្ខរក្រមនាមត្រកូលបេក្ខជនតាមម្ដុលតើដើម្បីមើលនៅតារាងទាំងនេះអ្នកទាំងអស់គ្នាត្រូវមានចំណុចណាខ្លះថ្ងៃនេះខ្ញុំនឹងបង្ហាញឲ្យអ្នកទាំងអស់គ្នាបានមើលហើយងាយស្រួលក្នុងការរកឈ្មោះអ្នកទាំងអស់គ្នាតាមម្ដុលរៀងៗខ្លួនអញ្ចឹងកុំឲ្យខាត់ពេលយើងទៅតាមដានដូចតទៅរបៀបមើលឈ្មោះតាមម្ដុលប្រឡងអ្នកទាំងអស់គ្នាត្រូវដឹងព័ត៌មានចំនួន5ហើយខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូនេះម្ដងមួយម្ដងមួយបន្តមកទៀតខ្ញុំនឹងមានឧទាហរណ៍ជាក់ស្ដែងទៅលើម្ដុលប្រឡងខ្លះៗក្នុងខេត្តណាមួយណាចឹងសូមតាមដានដូចតទៅទី1គឺព័ត៌មានដែលអ្នកទាំងអស់គ្នាត្រូវដឹងអញ្ចឹងដើម្បីមើលបញ្ជីឈ្មោះរបស់អ្នកទាំងអស់គ្នាតាមអក្សរក្រមយើងត្រូវចូលទៅកាន់ Facebook របស់ក្រសួងមាន page របស់ក្រសួងដែរណាប៉ុន្តែឥឡូវយើងប្រើ Facebook ងាយជាងយើងចូលទៅកាន់ facebook.com ហើយយើងចុចសញ្ញាស្លាស់យើងវាយ moeys.gov.kh អញ្ចឹងចំណុចទី1សំខាន់គឺអ្នកទាំងអស់គ្នាត្រូវចូលទៅក្នុងអាសយដ្ឋាននេះណាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាត្រូវស្វែងរកឈ្មោះខេត្តដែលអ្នកទាំងអស់គ្នាប្រឡងឧបមាថាអ្នកទាំងអស់គ្នានៅមណ្ឌលគិរីកំពង់ចាមឬកណ្ដាលជាដើមអញ្ចឹងយើងត្រូវដឹងខ្លួនយើងហើយនៅក្នុងការផ្ចាយចាយរបស់ក្រសួងនេះគឺមានរហូតទៅដល់67ស្លឹក67ស្លឹកនេះគឺមានគ្រប់ខេត្តទាំងអស់ហើយមានគ្រប់មណ្ឌលទាំងអស់នៅក្នុងប្រទេសកម្ពុជាដែលត្រូវប្រឡងនៅថ្ងៃទី19សីហា2019នេះបាទអញ្ចឹងមិនច្រើនទេ67ស្លឹកយើងអស់មើលទាល់ទៅដល់ខេត្តដែលយើងប្រឡងទៅបន្ទាប់ពីអ្នកទាំងអស់គ្នារកឃើញខេត្តដែលអ្នកទាំងអស់គ្នាប្រឡងហើយអ្នកទាំងអស់គ្នាត្រូវរកមើលតើអ្នកទាំងអស់គ្នាប្រឡងនៅថ្នាក់វិទ្យាសាស្ត្រពិតឬក៏ថ្នាក់វិទ្យាសាស្ត្រសង្គមនៅក្នុងនោះគេដាក់ឲ្យគឺអក្ខរក្រមរបស់បេក្ខជនថ្នាក់វិទ្យាសាស្ត្រពិតហើយមួយទៀតថ្នាក់វិទ្យាសាស្ត្រសង្គមខ្ញុំនឹងបង្ហាញនៅឧទាហរណ៍ក្រោយណាអញ្ចឹងយើងត្រូវរកឲ្យឃើញថ្នាក់វិទ្យាសាស្ត្រពិតនិងសង្គមហើយបើអ្នកទាំងអស់គ្នានៅក្នុងថ្នាក់វិទ្យាសាស្ត្រពិតអ្នកទាំងអស់គ្នាចាប់ផ្ដើមមើលតារាងនៅក្នុងថ្នាក់វិទ្យាសាស្ត្រពិតទៅប៉ុន្តែបើអ្នកទាំងអស់គ្នានៅក្នុងថ្នាក់វិទ្យាសាស្ត្រសង្គមអ្នកទាំងអស់គ្នាចាប់ផ្ដើមមើលនៅក្នុងតារាងថ្នាក់វិទ្យាសាស្ត្រសង្គមទៅសូមបញ្ជាក់ថានៅក្នុងខេត្តវាអាចមានថ្នាក់វិទ្យាសាស្ត្រពិតច្រើនមណ្ឌលវាអាច1 2 3ឬច្រើនហើយថ្នាក់វិទ្យាសាស្ត្រសង្គមក៏អញ្ចឹងដែរវាអាចមាន1 2 3ឬច្រើនអញ្ចឹងហើយតម្រូវឲ្យអ្នកទាំងអស់គ្នារកមើលថ្នាក់វិទ្យាសាស្ត្រពិតឬថ្នាក់វិទ្យាសាស្ត្រសង្គមឲ្យឃើញសិនបន្ទាប់ពីអ្នកទាំងអស់គ្នារកឃើញថ្នាក់វិទ្យាសាស្ត្រពិតឬថ្នាក់វិទ្យាសាស្ត្រសង្គមហើយអ្នកទាំងអស់គ្នាត្រូវអានឈ្មោះវិទ្យាល័យដែលគេសរសេរនៅខាងលើនោះអញ្ចឹងតើក្នុងចំណោមវិទ្យាល័យដែលគេសរសេរនៅខាងលើនោះមានឈ្មោះវិទ្យាល័យប្អូនរស់នៅដែរឬទេសូមបញ្ជាក់នៅកន្លែងនេះគឺឈ្មោះវិទ្យាល័យដែលប្អូនរៀនមិនមែនឈ្មោះមណ្ឌលប្រឡងទេអញ្ចឹងបើសិនឧទាហរណ៍ថាប្អូនថ្នាក់វិទ្យាសាស្ត្រសង្គមហើយអូនអានទៅនៅក្នុងចំណុចដែលគេឲ្យនោះមានឈ្មោះវិទ្យាល័យប្អូនមានន័យថានៅតារាងខាងក្រមមណ្ឌលផ្សេងផ្សេងដែលគេសរសេរនោះប្រកាសជាមានឈ្មោះបងប្អូនចំណុចសំខាន់ចុងក្រោយមួយទៀតនោះគឺមើលអក្ខរក្រមត្រកូលរបស់ខ្លួននិងឈ្មោះមណ្ឌលអក្ខរក្រមគឺគេរៀបតាមត្រកូលអ្នកទាំងអស់គ្នាមិនមែនឈ្មោះទេឧទាហរណ៍ថាឈ្មោះ
ញ៉តុលាអញ្ចឹងគឺតកូលរបស់គាត់ញ៉គេមើលតាមអក្សរញ៉នោះអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាកាន់តែច្បាស់ខ្ញុំសូមបង្ហាញនៅឧទាហរណ៍ដូចតទៅបាទនេះគឺជាតារាងលំដាប់អក្សរក្រមនាមត្រកូលបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡង19សីហា2019ខេត្តបន្ទាយមានជ័យអាកន្លែងគេដាក់អិនហើយលេខ1នេះគេគឺជាលេខសម្គាល់របស់គេគឺគេរាប់ចាប់ពីខេត្តនឹងមុនគេណាហើយខ្ញុំយកខេត្តឧត្តរមានជ័យនេះដោយសារតែនៅក្នុងអាល់ប៊ុមដែលក្រសួងបង្ហោះនោះគឺខេត្តនឹងនៅលើគេអញ្ចឹងខ្ញុំជ្រើសរើសយកខេត្តនឹងតែម្ដងបាទខ្ញុំសូមពង្រីកបន្តិចឲ្យអ្នកទាំងអស់គ្នាបានឃើញបាទនេះគឺជាអាល់ប៊ុមនៅក្នុងខេត្តបន្ទាយមានជ័យដោយតែខ្ញុំនិយាយមិញអញ្ចឹងគឺអ្នកទាំងអស់គ្នាត្រូវមើលតើថ្នាក់វិទ្យាសាស្ត្រសង្គមឬថ្នាក់វិទ្យាសាស្ត្រពិតអញ្ចឹងខ្ញុំឧបមាថាអ្នកទាំងអស់គ្នានៅថ្នាក់វិទ្យាសាស្ត្រសង្គមហើយនៅខាងក្រោមខ្ញុំបង្ហាញថ្នាក់វិទ្យាសាស្ត្រពិតម្ដងអញ្ចឹងយើងចាប់ផ្ដើមមើលដូចខ្ញុំនិយាយណាយើងនៅខេត្តនេះដូចនឹងអញ្ចឹងគឺខេត្តបន្ទាយមានជ័យយើងរកឃើញខេត្តហើយយើងចាប់ផ្ដើមមើលតើយើងថ្នាក់វិទ្យាសាស្ត្រពិតឬថ្នាក់សង្គមឥឡូវយើងថ្នាក់សង្គមយើងមើលនៅក្នុងសង្គមហ្នឹងគឺយើងមើលឈ្មោះនេះបើសិនជាអ្នកទាំងអស់គ្នារៀននៅវិទ្យាល័យដែលមានឈ្មោះនៅក្នុងហ្នឹងបានន័យថាឈ្មោះអ្នកទាំងអស់គ្នា 100% នឹងនៅក្នុងម៉ូដុលនេះហ่ะអញ្ចឹងខ្ញុំសូមអានបន្តិចអគុណឋានស្អីគេអគុណឋានហ្នឹងដូចខ្ញុំបង្ហាញនៅវីដេអូមុនហើយមានន័យលក្ខណៈសម្គាល់របស់បេក្ខជនណាតើគាត់ជាសិស្សស្វ័យរុនបំពេញវិជ្ជាឬក៏គាត់មកពីវិទ្យាល័យដូចនេះគឺវិទ្យាល័យរោងគូវិទ្យាល័យភ្នំធំវិទ្យាល័យមង្គលបុរីវិទ្យាល័យសអប៉ោយចាវិទ្យាល័យភ្នំស្រុកវិទ្យាល័យកូបវិទ្យាល័យសំដេចឪវិទ្យាល័យសុវណ្ណភូមិ8ជាដើមអញ្ចឹងយើងអានអក្សរនឹងអស់ទៅបើសិនជាឃើញឈ្មោះវិទ្យាល័យយើងមានន័យថាប្អូននៅក្នុងមណ្ឌលនេះអានេះគឺឈ្មោះមណ្ឌលគឺមណ្ឌលទាំង3ហ្នឹងណាវាច្បាស់ជានៅក្នុងហ្នឹងប៉ណ្ណឹងមួយណាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចេះមើលកន្លែងឈ្មោះសាលាហើយបន្តមកទៀតអានេះឈ្មោះមណ្ឌលអញ្ចឹងនៅក្នុងខេត្តឧត្តរមានជ័យនេះគឺមាន3មណ្ឌលគឺវិទ្យាល័យហោសខ្លាកូនវិទ្យាល័យសកពើនអូអំបលសាកលវិទ្យាល័យមានជ័យអញ្ចឹងចាំមើលអក្សរក្រមបើសិនជាប្អូនមានត្រកូលចាប់ពីអសកដល់ខគឺប្អូនប្រឡងនៅវិទ្យាល័យហោសខ្លាកូនហ្នឹងបើសិនជាប្អូនមានអសក្រមអសខដល់សប្អូននៅវិទ្យាល័យសកពើនអូអំបលហើយសូមអធិស្ស្រ័យបើសិនជាខ្ញុំអានអសនេះមិនត្រូវព្រោះខ្លាចថាអសគេកាត់ខ្ញុំមិនស្គាល់វិទ្យាល័យហ្នឹងទេប៉ុន្តែអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ចូលគ្រូអានេះអសខដែរខាងនេះអសខដែរអញ្ចឹងមិនទៅដោយសារចំនួនវាច្រើនអញ្ចឹងនៅវិទ្យាល័យហសខ្លាកូននេះមិនអាចដាក់បេក្ខជនអស់ទេអញ្ចឹងវាត្រូវនៅសល់អសខនាមតកអសខមកដល់វិទ្យាល័យសពើនអូអំបលហ្នឹងអញ្ចឹងវានៅដល់ហ្នឹងទៀតអញ្ចឹងអាខាងនេះគឺរៀបតាមអសក្រមហើយស្រាក់ទៀតអញ្ចឹងអាស្រាក់ដែលអ្នកទាំងអស់គ្នាមានឈ្មោះស្រាក់អឺអីអាចនៅខាងនេះអាចនៅខាងនេះណាអញ្ចឹងយើងតាមមើលតាមហ្នឹងទៅហើយបើចាប់ពីសដល់អេគឺអ្នកទាំងអស់គ្នានៅសកលវិទ្យាល័យមានជ័យអញ្ចឹងទៅបាទអញ្ចឹងឥឡូវទៅមើលថ្នាក់វិទ្យាសាស្ត្រម្ដងណាថ្នាក់វិទ្យាសាស្ត្រនេះគឺថ្នាក់សង្គមនៅខាងខេត្តបន្ទាយមានជ័យចាំមើលថ្នាក់វិទ្យាសាស្ត្រម្ដងនេះគឺជាតារាងលំដាប់អក្សរក្រមថ្នាក់វិទ្យាសាស្ត្រ
នេះគេដាក់នៅមួយដូចគ្នាអញ្ចឹងមានន័យថានៅលំដាប់លេខ1ណាក្រសួងគាត់ផុសអាល្បុំហ្នឹងគឺអាហ្នឹងនៅលើគេគឺខេត្តបន្ទាយមានជ័យនៅលើគេអញ្ចឹងហើយបានគេដាក់នៅលេខ1បន្ទាប់ទៅឧទ្ធរបាត់ដំបងលេខ2អញ្ចឹងទៅណាអានេះថ្នាក់វិទ្យាសាស្ត្រដូចគ្នាដែរអ្នកទាំងអស់គ្នាត្រូវមើលកន្លែងហ្នឹងតើមានឈ្មោះវិទ្យាល័យយើងឬអត់ដូចគ្នាដែរយើងអានដឹងហើយយើងចាប់ផ្ដើមមើលមណ្ឌលសេរីវិទ្យាល័យសេរីសោភ័ណ្ឌគឺចាប់ពីអសកដល់តហើយមណ្ឌលវិទ្យាល័យសំដេចឪចាប់ពីតរហូតដល់រមណ្ឌលបឋមសិក្សាហសសុភីចាប់ពីអសរដល់សនិងសកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចចាប់ពីសដល់អែបាទអញ្ចឹងត្រួសប៉ុណ្ណេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចេះមើលហើយណាសូមជារឿងសំខាន់អ្នកទាំងអស់គ្នាត្រូវតែចូលទៅ page ក្រសួងសិនណាគឺ moi.gov.kh មិញហ្នឹងខ្ញុំបានសរសេរនៅខាងលើហើយចូលហើយយើងចាប់ផ្ដើមរកមើលខេត្តរបស់យើងយើងថ្នាក់វិទ្យាសាស្ត្រពិតឬសង្គមមើលឈ្មោះវិទ្យាល័យរបស់យើងបន្ទាប់មកចូលទៅដល់តារាងដែលមានគេសរសេរបែបហ្នឹងមានម៉ដុលមានអីហ្នឹងយើងចាប់ផ្ដើមមើលទៅតើតួអក្សររបស់យើងឧទ្ធរគាត់ឈ្មោះអីគេតាក់វាសនាអញ្ចឹងតតស្អើមានសាអាសាអេសាអីសាអើអញ្ចឹងបានន័យថាវានៅច្បាស់ជានៅជួនហ្នឹងហើយសាអើវាតិចដែរអញ្ចឹងនៅជួនហ្នឹងហើយមានន័យថាគាត់នឹងនៅវិទ្យាល័យសេរីសុភ័ណ្ឌយើងទៅមើលតំណែងទៅដើម្បីឲ្យឃើញឈ្មោះយើងបើយើងមិនចេះមើលអាហ្នឹងទេយើងចេះតែដើររត់ទៅពីខាតពេលណាពីម្ដុលមួយទៅម្ដុលមួយវាអាចមានចម្ងាយឆ្ងាយអញ្ចឹងពិបាកក្នុងការធ្វើដំណើរទៅមើលបើយើងចេះមើលអញ្ចឹងយើងទៅចំម្ដុលឧទ្ធរតាគាត់ឈ្មោះតាក់វាសនាមិញហ្នឹងយើងទៅមើលវិទ្យាល័យសេរីសុភ័ណ្ឌទៅដឹងតែឃើញណាគឺស្រួលតែម្ដងបានអញ្ចឹងវីដេអូនេះគឺគ្មានអីទេតែប៉ុណ្្នឹងទេគឺចង់បង្ហាញឲ្យបងប្អូនទាំងអស់គ្នាចេះមើលតារាងលំដាប់អក្ខរក្រមបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាសម័យប្រឡង19សីហា2019បាទអញ្ចឹងសូមអធិស្ឋានរាល់កំហុសដែលកើតឡើងដោយចេតនានៅក្នុងវីដេអូនេះសង្ឃឹមថាបងប្អូននឹងយល់អ្វីដែលខ្ញុំចង់និយាយហើយវីដេអូនេះនឹងក្លាយជាប្រយោជន៍របស់បងប្អូនទាំងអស់គ្នាបាទសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យប្រឡងនៅថ្ងៃទី19ខែសីហា2019នេះទទួលបាននូវជោគជ័យគ្រប់គ្រប់គ្នាសូមអរគុណ។